អ្នករកស៊ីចាប់ផ្ដើមផុលផុលប្រកាសទិញស្រូវពីកសិករដើម្បីជួយដោះស្រាយបញ្ហាស្រូវធ្លាក់ថ្លៃ បន្ទាប់កសិករបានជួបបញ្ហាស្រូវធ្លាក់តម្លៃខ្លាំងដោយសារចរន្តទីផ្សារអន្តរជាតិប៉ុន្មានថ្ងៃចុងក្រោយនេះ បណ្ដាក្រុមហ៊ុននិងអ្នករកស៊ីតាមអនឡាញមួយចំនួនបានផុសផុលក្នុងប្រកាសទិញស្រូវពីកសិករ ខណៈអ្នកខ្លះបានឲ្យតម្លៃលើសពីទីផ្សារបច្ចុប្បន្នដើម្បីជាការជួយដល់កសិករ។ តាមរយៈបណ្ដាញសង្គម Facebook នៅថ្ងៃទី3 ខែវិច្ឆិកានេះ អ្នកឧកញ៉ា សួង វីរៈ ម្ចាស់ក្រុមហ៊ុនវីរៈប៊ុនខាំ បានប្រកាសថានឹងប្រមូលទិញស្រូវពីកសិករប្រមាណ 30,000 តោន ក្នុងតម្លៃ 950 រៀលក្នុង 1 គីឡូក្រាម ដើម្បីចំណែកដោះស្រាយបញ្ហាទីផ្សារស្រូវនាពេលបច្ចុប្បន្ននេះ។ ទន្ទឹមគ្នានេះ ឧកញ៉ា នឹម វឌ្ឍនៈ ប្រធានក្រុមហ៊ុន ACE Group បានប្រកាសប្រមូលទិញពីកសិករផងដែរ ដោយលោកស្រីមានគម្រោងទិញស្រូវ OM 54 51 និងស្រូវស្រងែចំនួន 100 តោន ក្នុងតម្លៃ 1 គីឡូ 800 រៀល សម្រាប់ស្រូវសើមនិងស្រូវស្ងួត ក្នុងតម្លៃ 1000 រៀល ក្នុង 1 គីឡូក្រាម សម្រាប់នៅវគ្គទី1 ដើម្បីចូលរួមជួយកសិករខ្មែរ។ ការចូលរួមជួយទិញស្រូវនេះ គឺលោកស្រីយកទៅចែកជូនបងប្អូនវីរៈកងទ័ពជួរមុខ ក្នុងមួយនាក់ចំនួន 25 គីឡូក្រាម។ ចំណែកលោកស្រី ទ្រី ដាណា ក៏ប្រកាសជួយទិញស្រូវកសិករក្នុងតម្លៃពី 800 រៀលទៅ 1000 រៀល ក្នុង 1 គីឡូក្រាមផងដែរ។ រីឯក្រុមហ៊ុនស្រាបៀរ Ganzberg ដែលជាក្រុមហ៊ុនផលិតក្នុងស្រុកមួយ បានប្រកាសពីគំនិតផ្ដួចផ្ដើមដ៏គួរឲ្យកោតសរសើរមួយ ដោយសម្រេចចិត្តទិញស្រូវពីកសិករខ្មែរក្នុងបរិមាណរហូតដល់ 100 តោន។ ក្រុមហ៊ុនវឌ្ឍនៈក៏បានប្រកាសជួយកសិករខ្មែរទិញស្រូវចំនួន 100 តោន ក្នុងតម្លៃ 1000 រៀល ក្នុង 1 គីឡូ។ ក្រៅពីបណ្ដាក្រុមហ៊ុន ឧកញ៉ានិងអ្នករកស៊ីតាមអនឡាញទាំងនេះ ក៏មានបុគ្គលផ្សេងទៀតប្រកាសជួយទិញជាបន្តបន្ទាប់ផងដែរ។